សូមគោរពដល់ជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីគណៈពេលដែលកីឡាករក្រុមបង្កវឹកឆ្លងវិរុស COVID-19 ចរានក្នុងនោះក៏មានកីឡាករល្បីឈ្មោះ Cristiano Ronaldo ផងដែរដែលកំពុងតែដាក់ឲ្យនៅដ៏លាយពីគេបងប្អូនប្រកាសជាបានដឹងច្បាស់ហើយអំពីជំងឺថ្មីដែលបង្កឡើងដោយវិរុស Corona ឬ COVID-19 បានវាយប្រហារនៅទីក្រុងវូហានប្រទេសចិនហើយមានអ្នកឆ្លងនិងអ្នកស្លាប់រាប់ពាន់នាក់មិនតែប៉ុណ្ណោះមានមនុស្សជាច្រើននៅទូទាំងពិភពលោកបានឆ្លងនិងស្លាប់ផងដែរពេលនេះរដ្ឋាភិបាលប្រទេសនីមួយនីមួយកំពុងមានការព្រួយបារម្ភខ្លាំងពីជំងឺនេះ គេយល the <Sellt> yeah, ់ដឹងដែរថាកូវីដ -19 ឬកូវីដ -19 ហាក់ដូចជាបានធូរស្រាលនៅក្នុងតំបន់អាស៊ីប៉ុន្តែបានរីករាលដាលយ៉ាងខ្លាំងនៅក្នុងប្រទេសលោកខាងលិចហើយក្នុងពេលឥឡូវនេះកីឡាករបាល់ទាត់ពិភពលោកនិងគ្រូបង្វឹកជាច្រើនបានពិនិត្យឃើញមានមេរោគនេះក្នុងនោះក៏មានដែរគឺកីឡាករបាល់ទាត់ដ៏ល្បីឈ្មោះគ្រីស្ទីណូរូណាល់ដូក៏កំពុងត្រូវបានដាក់ឲ្យនៅដាច់ឡែកចំនួន14ថ្ងៃប៉ុន្តែតាមការត្រួតពិនិត្យជំនាញដំបូង គឺរណារ៉ូមិនតាន់ផ្ទុក COVID-19 តេលទ្ធផលគឺអវិជ្ជមានជំងឺនេះត្រូវបានគេចាត់ទុកថាគឺជាជំងឺឆ្លងលឿនក្នុងកាយសាហាវបើទូបីជាបើនេះមានឋានវាក់សាំងឬឋានព្យាបាលយ៉ាងណាក៏ដោយសូមបងប្អូនមេត្តាប្រុងប្រយ័ត្នទាំងអស់គ្នាចាជំងឺនេះគឺពិតជាសាហាវពេកហើយត្រឹមតែរយៈពេលខ្លីបើនេះវាយឺតដល់ទ្វីបអរំ ដែលមានប្រជាជនក៏ដូចជាបុគ្គលល្បីៗបានឆ្លងជាច្រើនណាស់អ្វីដែលចាប់រំនោះក្នុងនោះក៏មានកីឡាករល្បីឈ្មោះជាច្រើនរូបហើយនឹងក្រុមបង្កផងដែរអ្វីដែលសំខាន់នោះគឺមានមិត្តរួមក្រុមរបស់លោករូណាល់ដូដែលជាកីឡាករបាល់ទាត់លំដាប់ពិភពលោកហើយលោកក៏កំពុងតែស្ថិតនៅក្នុងការតាមដានរបស់ពេតផងដែរ គឺត្រូវដាក់ដោយលក្ខពីគេចំនួន14ថ្ងៃដើម្បីធ្វើការស្វ័យរោគកូវីដ -19 ពីព្រោះថាមានមនុស្សនៅជិតโลกបានឆ្លងរួចទៅហើយចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា